លោកសេរីចិនជីធីមេត្រីលោកស៊ីជីងភីងប្រធាននាយកថ្វាយនៃប្រទេសចិនក្នុងថ្ងៃប្រហាសសប្តាហ៍នេះបាននិយាយថាចិនកំពុងតែព្យាយាមស្វែងរកមជ្ឈិបាយនៅក្នុងការបែងចាត់ចំនួនរបៀងអ៊ីស្រាអែលនិងប៉ាឡេស្ទីនឲ្យបានលឿនតាមដែលអាចធ្វើទៅបានហើយបន្ថែមពីនេះលោកក៏បានបញ្ជាក់ផងដែរថាចិនគឺកំពុងតែធ្វើការជាមួយនឹងប្រទេសអារ៉ាប់ដើម្បីស្វែងរកមជ្ឈិបាយនៅក្នុងការបញ្ចប់ចំនួនរបៀងអ៊ីស្រាអែលនិងប៉ាឡេស្ទីនសម្រាប់រយៈពេលវែង នេះបើតាមការជិងផ្សាយដោយទីកងងារសាព័ត៌មានរ៉យទ័រនៅថ្ងៃប្រហោះសប្តាហ៍នេះប្រធានាធិបតីចិនលោកស៊ីជីនពីងបាននិយាយថាប្រទេសចិនចង់ឲ្យសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាអាចត្រូវបញ្ឈប់ទៅវិញក្នុងពេលឆាប់ៗ តាមដែលអាចទៅរួចហើយទីក្រុងបេកាំងមានឆន្ទៈខិតខំធ្វើកិច្ចជាមួយក្រុមប្រទេសអារ៉ាប់ដើម្បីស្វែងរកដំណោះស្រាយដែលមានប្រសិទ្ធភាពយូរអង្វែងសម្រាប់បញ្ហាចំនួននេះនេះមកតាមការចែងសាយដោយទីព្រះងារព័ត៌មានរយទ័រនៅថ្ងៃប្រហ័សទី19ខែតុលាឆ្នាំ2023លោកប្រធានាធិបតីចិនក៏បាននិយាយដែលថាបាត់ឈប់បាញ់គឺជារឿងចាំបាច់ដែលត្រូវតែសម្រេចឲ្យបើកក្នុងបេកឆាប់ឆាប់ តាមអាចធ្វើទៅរួចដើម្បីទបស្កាត់កុំឲ្យចំនួនរីកកាន់តែធំឬមួយក៏រីដដល់ខ្លាំងរហូតគ្រប់គ្រោះលែងបើឡុកស៊ីជិនពេញ bần lực lăng được khăn lửa bấn đáp phi lục bần chộm nghị rọt menteri egypt lục masterfa matbuli đã chi đảm năng tròn khuất tại mỹ nặc cột mọk đi đbần mchom bo pia đã bần mọk chơ rum vệ tika stay 2 khsai cơ vật nung phlâu của chần trong sáp đai nís nội aiti krông pe cang lục si bần práp lục matbuli tha ចំណមត្រូវកិច្ចប្រឹងប្រែងរបស់អេស៊ីបក្នុងការអនុញ្ញាតឲ្យចំណួយមនុស្សធម៌ចូលទៅដំបន់កាសាការធ្វើអត្ថាធិប្បាយនៅថ្ងៃព្រហស្បតិ៍នេះគឺជាលើកដំបូងបំផុតដែលលោកប្រធានាធិបតីចិន បាននិយាយប៉ះពាល់តំណងចំនួនដែលបានទៅឡាងបន្តពីក្រុមហាម៉ាសប៉ាឡេស្ទីនបានឆ្ល្មោះចូលប្រហារក្នុងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាដែលជាហេតុនាំឲ្យអ៊ីស្រាអែលសងសឹកវិញដោយធ្វើការទម្លាក់គ្រាប់បែកយ៉ាងខ្លាំងក្លាមិនធ្លាប់មានទៅលើតំបន់កាសាស្ទ្រីបដែលគ្រប់ក្រុមដោយក្រុមហាម៉ាស គុំមិនជាថាការពីថ្ងៃផុតស្ថាប័ននេះអេស៊ីបនឹងសហរដ្ឋអាមេរិកបានប្រំប្រែងលើកការនាំជំនួយមនុស្សធម៌ចូលទៅកាន់នំបញ្ញការសាក្នុងរបៀបមួយដែលមាននិដន្ត្រាភិបតាមឧបទ្វីបស៊ីន័យរបស់10